គ្រាន់តែឮសូរសំឡេងឡានឈ្មួញបើកចេញទៅក៏ភ័យបាសក់ដែរបងប្អូនទាំងអស់គ្នាគាត់គឺជាអតីតសកម្មជនដែលការពារព្រៃឈើត្រូវគេបាញ់សម្លាប់ នឹងត្រូវគេបានគេបាញ់សម្លាប់ឬក៏យ៉ាងម៉េចអីយ៉ាងម៉េចខ្ញុំចង់ឆ្លើយតបទៅវិញថារាល់ថ្ងៃនេះក៏បានបាន Facebook យោងទេណាខ្ញុំប្រាប់ណាបើអត់មាន Facebook ក៏សួរថាពួកបទល្មើសទាំងអស់ហ្នឹងសប្បាយចិត្តជាមួយខ្ញុំអី ប៉ុន្មានថ្ងៃមុនខ្ញុំឃើញបងតាន់ខ្ញុំសួរបង្ហោះ account ABA របស់គាត់ហើយមានអ្នកចោទប្រកាន់គាត់ពាក់ព័ន្ធនឹងលុយកាក់ហើយនៅក្នុងវីដេអូនេះខ្ញុំក៏ចង់បញ្ជាក់ក្នុងនាមខ្ញុំគឺជាអ្នកស្គាល់គាត់ម្នាក់ដែលធ្លាប់ចង់ជួយលុយគាត់5000ដុល្លារសម្រាប់ការងាររបស់គាត់ដែលគាត់ខិតខំការពារធនធានធម្មជាតិក៏ប៉ុន្តែគាត់មិនទាន់ទទួលដោយសារគាត់មានហេតុផល អត់ទាន់ត្រូវការដែរវាអត់ទៅចាំមើលអឺបងមាន project អីដែលត្រូវធ្វើចាំបងប្រាប់តាមនឹងវិញមករំខានវិញ អ្វីដែលគាត់អត់យកពីខ្ញុំហ្នឹងគឺគាត់ចង់និយាយថាចេះការរាប់អានខ្ញុំនឹងជួយឲ្យខ្ញុំមានស្នាមញញឹមលើកទឹកចិត្តខ្ញុំហ្នឹងគាត់អត់មានចង់បានអីទេមិនមែនថាគាត់ចូលមកស្គាល់ខ្ញុំឬខ្ញុំស្គាល់គាត់គាត់ចង់ឲ្យខ្ញុំជួយទៅគាត់ដូចថាខាងព្រៃឈើខាងអីជំនួយដូចជំនួយកាយអីគឺគាត់អត់ដាច់ខាត់គឺអត់ទទួលហ្មង អរចិត្តអរចិត្តមែនតើអរគុណមែនតើដែលបានសម្រាប់សម្រួលហើយឱកាសឱកាសឲ្យបងបានជួបជាមួយបងស្រីហើយបានចែករំលែកអ្វីដែលតល្អទៅកាន់បងស្រីផងដែរបងសូមម្យ៉ាងកុំអីកុំអីពាក់ព័ន្ធនឹងជាមួយអីកុំ ខ្ញុំនៅតែប្រាប់មិត្តថាមិត្តសួរគាត់ទៅអត់អីទេឲ្យគាត់ទទួលទៅខ្ញុំជួយគាត់5000ដុល្លារសម្រាប់ឲ្យគាត់ជួយទៅដល់សង្គមព្រោះឯងដឹងថាគាត់រាល់ថ្ងៃគឺគាត់ប្រឹងប្រែងជាមួយនឹងធនធានធម្មជាតិខ្លាំងមែនតើអញ្ចឹងខ្ញុំជាអ្នក business មួយខ្ញុំជាអ្នករកស៊ីមួយខ្ញុំចូលចិត្តតែងតែជួយសង្គមជួយទៅដល់កន្លែងដូចថាអង្គការផ្សេងផ្សេងដែលគាត់ជួយកុមារកំព្រាអីចឹងដល់ពេលខ្ញុំបានស្គាល់គាត់ផ្ទាល់ខ្ញុំក៏មានទឹកចិត្តជួយគាត់5000ស្រាប់តែគាត់ប្រកែកហើយប្រកែកទៀតមិនត្រឹមតែប៉ុណ្្នឹងទេគឺគាត់ chat ខ្ញុំផ្ទាល់ទៀត បងទៅខុនដូបាន30000ទៅចាយបងអស់ហើយខ្ញុំចាយអស់សិនចាំបង នេះ ប្រាប់តាម ឃើញទេគាត់គាត់គាត់និយាយរឿងលក់ខុនដូហ្នឹងគឺលុយគាត់ចាយតអស់ហើយអញ្ចឹងគាត់អត់តន់ត្រូវការជំនួយអីទាំងអស់អញ្ចឹងឥឡូវនេះវាយគាត់ជាមួយមិត្តណាវាយគាត់ជាមួយខ្ញុំវិញម្ដងចេះតែបងប្អូនថាចេះហើយខ្ញុំក៏ធ្លាប់សួរដែរខ្ញុំថាបងបើសិនជាបងអារអត់យកជំនួយពីខ្ញុំអញ្ចឹងចុះមកឯងបានថវិកាណាសម្រាប់អឺសម្រាប់អត់ថាដែលវាធ្វើការងារហ្នឹងគាត់ថាគាត់ទៅលក់ខុនដូបាន30000ដូចវាយគាត់និយាយមិនអញ្ចឹងហើយមួយទៀតខ្ញុំថាអញ្ចឹងមកឯងមិនរកលុយតាមរយៈវីដេអូនៅក្នុង Facebook ទៅគាត់ថាគាត់អត់ធ្វើទេដោយសារអីគាត់គិតថាចេះបើសិនជាគាត់ធ្វើបែបនេះគេនឹងគិតថាគាត់នឹងផលិតវីដេអូឬក៏ការងារគាត់រាល់ថ្ងៃហ្នឹងចង់បានផលប្រយោជន៍ពីក្នុងហ្នឹងធម្មតាតែកាលណាគាត់ធ្វើវីដេអូដាក់បង្ហោះក្នុង Facebook គឺបានន័យថាគាត់ចង់បានលុយហ្នឹងឯងអញ្ចឹងគាត់អត់ចង់ឲ្យជាប់ជាប់ដានអឺនៅក្នុងការងារគាត់មានផលប្រយោជន៍លុយនៅក្នុងហ្នឹងគឺជាវីដេអូដែលគាត់ chat មកខ្ញុំផ្ទាល់តែម្ដងពីព្រោះដោយសារគាត់ចង់និយាយប្រាប់ខ្ញុំផ្ទាល់ថាគាត់អត់ត្រូវការលុយដែលខ្ញុំទៅជួយគាត់នោះទេនេះ ជំរាបសួរអូនអូនមិញនេះមិត្តគាត់ chat មកបងថាអូនមានបំណងចង់ឧបត្ថម្ភបងអញ្ចឹងណាបងឆ្លើយតបទៅវិញថាកុំចាំអីកន្លែងជួយដល់លោកមែនហើយបានបំផុសបំផុលឲ្យប្រជាជនយើងងាកមកចាប់អារម្មណ៍អំពីសារៈប្រយោជន៍នៃព្រៃឈើអញ្ចឹងនេះគឺជាការចូលរួមចំណែកធំធេងបាត់តាព្រោះយើងចង់ឃើញចំណែកពោពេញទៅដោយស្នាមញញឹមដ៏ពិតប្រាកដចឹងណាអូនតែប៉ុណ្្នឹង ចាបងតាមទៅខ្ញុំពីទូទៅខ្ញុំជួយដល់សង្គមបែបហ្នឹងដែរចឹងណាហើយដល់ពេលស្គាល់មួយបងទៅខ្ញុំឃើញបងជួយដល់សង្គមច្រើនអញ្ចឹងខ្ញុំអត់មានអត់បានទៅធ្វើផ្ទាល់បែបរបៀបដូចបងអញ្ចឹងអញ្ចឹងណាពេលខ្លះខ្ញុំក៏បានធ្វើផ្ទាល់តែនេះការងារបងផ្ទាល់អញ្ចឹងពេលដែលខ្ញុំឃើញបែបហ្នឹងទៅគឺខ្ញុំគិតថាជាការចូលរួមចំណែកតាមរយៈបងដើម្បីបងយកទៅធ្វើតអញ្ចឹងណាបងតាមពិតទៅការជួយនេះមិនមានបំណងអីដែលថាអូគិតថាចង់បានអីមួយឬក៏បងចង់បានពីខ្ញុំឬក៏ខ្ញុំចង់បានពីបងអត់ទេតែដោយសារជាការងារបងជាប្រចាំថ្ងៃគឺធ្វើការងារសង្គមអញ្ចឹងអ្វីដែលខ្ញុំអាចចូលរួមបានគឺមានតែតាមរយៈបងដើម្បីខ្ញុំបានចូលរួមជាមួយបងដែរអញ្ចឹងណា ហើយគាត់នៅតែនិយាយដដែលដដែលទាំងមួយមិត្តទាំងខ្ញុំនេះគាត់ទៅតែលក់ខុនដូបាន30000 បងប្អូនមើលការងាររបស់គាត់រាល់ថ្ងៃនេះគឺគ្រោះថ្នាក់ខ្លាំងមែនតែនសួរថាប្រហែលអ្នកហ៊ានធ្វើដូចគាត់ដោយសារការស្រឡាញ់និងខ្វាយខ្វល់ពីធនធានធម្មជាតិទើបគាត់លះបង់គ្រប់យ៉ាងទាំងពេលវេលាទាំងកម្លាំងកាយចិត្តទាំងលុយកាក់និងសុវត្ថិភាពផ្ទាល់ខ្លួនទៀតក៏ប៉ុន្តែរាល់ថ្ងៃគឺគាត់ពិតជាអរគុណដល់បងប្អូនទាំងអស់គ្នាដែលសារសម្លេងបងប្អូនទាំងអស់គ្នាដូចជាអាវក្រោះរបស់គាត់មួយអញ្ចឹងអាចការពារសុវត្ថិភាពគាត់បាននិងចូលរួមចំណែកដ៏ធំធេងដែលជាសម្លេងដែលអាចឲ្យគាត់ការពារធនធានធម្មជាតិបានជាពិសេសពេលដែលគាត់បានដឹងថាមានអ្នកចោទប្រកាន់គាត់ពាក់ព័ន្ធជាមួយនឹងលុយគឺគាត់មានអារម្មណ៍ថាគាត់អត់សប្បាយចិត្តទេក៏ប៉ុន្តែបងប្អូនតែងតែលើកទឹកចិត្តគាត់និងជឿជាក់លើគាត់សួរថាជំនួយពេលខ្លះគាត់ទទួលអត់គាត់ទទួលតែក៏គាត់ត្រូវមើលដែរថាជំនួយនេះបែបណាតែសមស្របនឹងត្រូវហេតុផលដែលគាត់ត្រូវយកអត់ហើយបើសិនលុយនោះបានប្រយោជន៍មកពីព្រៃឈើវិញគឺកាន់តែមិនអាចទៅរួចទៀតដោយសារមនុស្សគាត់គឺជាមនុស្សម្នាក់ដែលមានឆន្ទៈដោយលុយកាក់មិនអាចទិញគាត់នោះបានទេក្រៅពីភាពស្មោះត្រង់របស់គាត់និងគាត់ចង់ខ្វាយខ្វល់ពីធម្មជាតិនិងការពារធនធានធម្មជាតិឲ្យបាន។